តម្លៃរបស់មនុស្សមួយគឺតម្លៃសម្ដីអញ្ចឹងយើងរៀននិយាយតាមសម្ដីអ្នកប្រាជ្ញមានលក្ខណៈ5ទី1និយាយពាក្យពិតដែលយើងធ្លាប់កុហកគេថ្ងៃក្រោយគេដូចថារៀងលែងទុកចិត្តឧទាហរណ៍ថាប្តីទៅដើរលេងអញ្ចឹងថាហើយកុហកប្រពន្ធថាជក់មួយមេប្រជុំថ្ងៃក្រោយនិយាយម្ដងទៀតគេលែងទុកចិត្តឬក៏ថាយើងសន្យាមួយគេថាយើងលុយសងគេថ្ងៃស្អែកថាបាត់ឈឹងថ្ងៃក្រោយនិយាយសន្យាទៀតគេលែងទុកចិត្តអញ្ចឹងទី1គឺថាធ្វើម៉េចរក្សាតម្លៃពាក្យពិតនឹងឲ្យបានមួយណាមួយនឹងអានឹងទើបថ្ងៃក្រោយនិយាយទៅវាមានតម្លៃឬក៏យើងហៅមួយទៀតថាវាមានទឹកមាត់ប្រៃទី1គឺថានិយាយពាក្យពិតទី2ពាក្យនឹងមានប្រយោជន៍ប្រយោជន៍ដល់អ្នកស្ដាប់វាបានគេចម្រើនដោយចំណេះដឹងចម្រើនដោយបញ្ញាស្មារតីហើយចម្រើនដោយគុណធម៌ស្ដាប់ពាក្យគាត់នឹងទៅគឺថាតជាស្ដាប់គាត់នឹងទៅគឺថាបានចម្រើនដោយបញ្ញាដូចថាភ្លឺផ្លូវអញ្ចឹងទៅហើយដល់ពេលតម្លៃនៃពាក្យពេចន៍នឹងវាធ្វើឲ្យអ្នកនឹងបានចម្រើនគេស្រឡាញ់គេចូលចិត្តហើយតពាក្យពេចន៍នឹងវាមានប្រយោជន៍ដល់អ្នកស្ដាប់នឹងអញ្ចឹងទី2មានប្រយោជន៍ទី3តោះលែងនិយាយពាក្យហ្នឹងវាចូលទៅជាគេដែរវាមិនមែនម៉ុងម៉ាំងឲ្យធ្វើអាងតែគេកូនចៅយើងស្រាប់តែលាំងយើបរោយហែងស្អីស្អីខ្ញុំអញវាខ្ជិលស្អីស្អីស្អីជួនកាលគ្នាខុសមែនប៉ុន្តែពាក្យសម្ដីហ្នឹងវាសាហាវពេកវាធ្វើឲ្យគេស្អប់ទៅវិញអញ្ចឹងបានជាសម្ដីរបស់អ្នកប្រាជ្ញទី3ហ្នឹងរោវិធីសាស្ត្រនិយាយយ៉ាងណាធ្វើឲ្យអ្នកនឹងទទួលយកបានឧទាហរណ៍ថាបុគ្គលិកធ្វើខុសនិយាយសម្រាលតិចទៅថាខ្ញុំពីដើមគឺខ្ញុំធ្លាប់ធ្វើខុសដែរអាកន្លែងហ្នឹងអាកន្លែងហ្នឹងធ្វើអញ្ចេះវិញបានត្រូវហើយតែអញ្ចឹងគ្នាវាស្រាលគ្នាវាទទួលកំហុសទាំងសបាយចិត្តថាអូមែនខុសតើអញណាមេអញក៏ធ្លាប់ធ្វើខុសអបិជ័យកទេសក្នុងការនិយាយស្ដីឲ្យគេឲ្យឲ្យគេនៅតែទទួលយកបានហ្នឹងពិបាកមែនតើអាហ្នឹងទី3និយាយពាក្យសម្ដីដែលអាចទទួលយកបានហ្នឹងទី4និយាយតាមកលៈទេសៈពេលណាគួរនិយាយគ្នាកំពុងហត់មកពីធ្វើការស្រាប់តែឯងលាំងប្រពន្ធដាក់ម៉ាំងម៉ាំងម៉ាំងអត់សួរហេតុផលគ្នាមកយឺតវាស្ទះចរាចរណ៍អីចឹងទៅឧទាហរណ៍ឲ្យគ្នាធ្វើការហត់ដាក់ទៅវាទទួលយកអត់បានទេទី5ហ្នឹងហើយនិយាយហ្នឹងដោយចិត្តមេត្តានិយាយចង់ឲ្យគេបានល្អចង់ឲ្យគេបានប្រសើរចង់ឲ្យគេបានខ្ពង់ខ្ពស់អត់មាននិយាយឌឺដងនិយាយចាក់ដោតឲ្យគេឈឺចាប់ដោយសារពាក្យសម្ដីរបស់យើងឯងឥឡូវសម្ដីអ្នកប្រាជ្ញមាន5ហ្នឹងនិយាយពោពាក្យពិតពាក្យមានប្រយោជន៍និយាយពាក្យណាដែលគួរស្ដាប់អាចទទួលយកបានហើយនិយាយតាមកលៈទេសៈហើយនិយាយដោយចិត្តមេត្តាអានឹងវាចង់ឲ្យសម្ដីរបស់យើងខ្លាយទៅជាសម្ដីអ្នកប្រាជ្ញត្រូវអនុវត្តតាមគោលការណ៍ទាំង5ហ្នឹងអរគុណច្រើនមានរឿងច្រើនណាស់ដែលយើងប្រហែលជាគ្មានពេលគ្រប់គ្រាន់ដើម្បីដឹងរឿងទាំងអស់ហ្នឹងឯងអញ្ចឹងតោះឆ្លាតតិចថាយើងដឹងរឿងណាដែលមានប្រយោជន៍
ដែលធ្វើឲ្យចិត្តរបស់យើងនឹងរីករាយបើមិនចឹងទេយើងមានទុក្ខច្រើនណាស់អ្នកខ្លះទៅឆោតដូចថាខ្លួនឯងភ័យឯងទៅមើលរឿងខ្មោចរឿងកាប់រឿងចាក់រឿងអាកររឿងធ្វើបាបហើយដល់ចឹងវាធ្វើឲ្យចិត្តនឹងរឹតតែភ័យរន្ធត់ហើយហ្នឹងវាមានអីចំណៃល្អសម្រាប់ផ្លូវចិត្តវាធ្វើឲ្យយើងនឹងតក់ស្លុតកាន់តែខ្លាំងឡើងអញ្ចឹងតើយើងអាចរកចំណៃល្អល្អកុំឲ្យខួរក្បាលយើងនឹងខ្លាយទៅជាធុងសម្រាមដើរតែសំរឿងអាគេឆ្លោះគ្នាអាជាជេរគ្នាអាគេស្អប់គ្នាអាគេចាក់ចុចគ្នាអារឿងគេអត់ប្រយោជន៍សោះនឹងជួនកាលយកមកធ្វើឲ្យខ្លួនឯងក្តៅក្រហាយជួនកាលទៅមើល comment ក្នុង Facebook នឹងគេជេរដល់ណាហើយប្រឹងជេរគេទៀតតែអានវាក្តៅទាំងយើងវាក្តៅទាំងគេវាក្តៅទាំង Facebook នឹងទៀតវាខ្លាយទៅជាwheels facebook នឹងវាខ្លាយទៅជា wheel សម្រាមហើយក៏វាមានកំណប់មាសកំណប់ពេជ្រនៅនឹងនេះប៉ុន្តែភាគច្រើនគឺថាឃើញ wheel សម្រាមនឹងច្រើនណាស់អញ្ចឹងតើឡាយើងឆ្លាតកុំឲ្យដើរប្រមូលសម្រាមវាជាប់មេរោគមកជាមួយតើយើងរើសមើលរបស់ណាជាមាសជាពេជ្រជារបស់មានតម្លៃចាំយើងមកទុកដាក់នៅក្នុងចិត្តរបស់យើងដូចគ្នានឹងកម្មវិធីក្នុងទូទស្សន៍ក្នុងកម្មវិធីក្នុងវិទ្យុឬក៏នៅក្នុងអ៊ីនធឺណិតផ្សេងផ្សេងបើយើងប្រមូលព័ត៌មានទិន្នន័យល្អល្អមកទុកក្នុងចិត្តរបស់យើងធ្វើចិត្តរបស់យើងនឹងវារីករាយវាសប្បាយបើនៅក្នុងធម៌លោកហៅអារម្មណបច្ច័យនឹងមានន័យថាអារម្មណ៍ខាងក្រៅនឹងវាជាបច្ច័យនាំឲ្យចិត្តរបស់យើងនឹងសប្បាយរីករាយប៉ុន្តែបើថាបើអារម្មណ៍ដែលយើងរើសមកនឹងវាអាក្រក់អាក្រក់ធ្វើឲ្យចិត្តរបស់យើងនឹងមួម៉ៅដែរអញ្ចឹងសំខាន់យើងត្រូវតែឆ្លាតជ្រើសរើសយកព័ត៌មានណាល្អសិភៅណាដែលមានការអប់រំកម្មវិធីណាដែលផ្ដល់ចំណេះដឹងបន្ថែមឬក៏និយាយជាមួយបុគ្គលណាដែលនាំឲ្យចម្រើនចិត្តអានឹងទើបធ្វើឲ្យជីវិតនឹងបានរីករាយហើយបានស្រស់ស្រាយហើយនឹងចម្រើនដោយកុសលធម៌គុណធម៌និងចំណេះដឹងហើយធ្វើឲ្យជីវិតនឹងមានសេចក្តីសុខច្រើនអរគុណច្រើនអរគុណលោកទាំងអស់ក្នុងទីខ្លឹមសារគួរយល់ដឹងខ្លីៗនឹងលើកយកគុណធម៌មួយគឺការអត់ធន់យកមកវិភាសារឿងរ៉ាវក្នុងជីវិតនេះមានច្រើនណាស់រឿងដែលគួរពេញដែលពេញចិត្តហ្នឹងក៏មានមិនពេញចិត្តហ្នឹងក៏មានហើយជាធម្មជាតិនៃជីវិតរបស់មនុស្សម្នាក់ម្នាក់ហ្នឹងมันអាចជៀសផុតពីរឿងដែលมันគួរពេញចិត្តរឿងដែលมันល្អបានទេគេនិយាយដើមគេចាក់ចុចគេរករឿងឬក៏ថាខាតលៀបខាតយូសអីទាំងអស់ហ្នឹងអញ្ចឹងដើម្បីឲ្យជីវិតហ្នឹងបានសុខហ្នឹងយើងមិនអាចបដែតបដោយឲ្យចិត្តរបស់យើងហ្នឹងលោកទទួលយកតែរបស់ល្អហើយទាត់ចោលអ្វីដែលមិនល្អទេវាជារឿងមិនអាចទៅរួចទេសូម្បីតែព្រះទឹកប្រច័នក៏នៅមានគេទេដៀលបានអ្នកស្រែហៅស្រូវគេថាព្រះទឹករះថ្ងៃរះល្អណាស់អ្នកព្រំពេញគេថាថ្ងៃក្តៅសឹងបែកក្បាលអញ្ចឹងក្នុងជីវិតហ្នឹងត្រូវមានគុណធម៌មួយគឺសេចក្តីអត់ធន់ចំពោះពាក្យពេចន៍របស់អ្នកដតីហ្នឹងគេនិយាយឌឺដង
លើខ្សែលើយើងតិចតួចយ៉ាងណារឿងណាដែលយើងអាចបំភ្លេចចោលបានយើងអាចបំភ្លេចទៅហើយបើយើងចង់ឈ្នះកុំយកកំហឹងទៅឈ្នះបុគ្គលនឹងអីត្រូវយកភាពអត់ទ្រត់អត់ធន់ខន្តីមេត្តានៅក្នុងចិត្តពីព្រោះបើគេខ្លាំងគេខឹងគេមួម៉ៅគេដុតឆេះភ្លើងម្ដុំហើយយើងយកភ្លើងយកសាំងទៅចាក់ជាមួយបុគ្គលនឹងទៀតនាំឲ្យភ្លើងនឹងកាន់តែធំមិនអាចដោះស្រាយបញ្ហាបានទេយ៉ាងរឿងសំខាន់ណាស់ដែលយើងត្រូវចេះខន្តីអត់ធន់ហើយជាពិសេសក្នុងឋានៈជាអ្នកដឹកនាំគ្រួសារអីស្ថាប័នណាក្ដីថាភាពខន្តីអត់ធន់នេះជារឿងខានមិនបានទេបើមិនសម្បូរដោយភាពខន្តីអត់ធន់នឹងទេធ្វើឲ្យសម្ដីវាចាឬក៏កាយវិការឬក៏ការសម្ញែកចិត្តនឹងមានគ្រោះថ្នាក់គ្រោះថ្នាក់សម្រាប់ខ្លួនឯងនិងគ្រោះថ្នាក់សម្រាប់អ្នកនៅក្រោមបង្គាប់នឹងចឹងបានជានៅក្នុងការសាងខ្លួនឲ្យបានត្រាស់ជាពុទ្ធនឹងព្រះអង្គក៏មានបារមីមួយគឺខន្តីបារមីហើយនៅក្នុងទស្សពុទ្ធរាជធរហ្នឹងក៏ត្រូវមានអវិហិង្សាមានខន្តីមានការមិនចងកំហឹងទុកនឹងឯងហើយរឿងនេះមិនអាចធ្វើមួយថ្ងៃបានទេរឿងខន្តីអត់ធន់នេះត្រូវការព្យាយាមសង្កត់ចិត្តរលឹករឿយរឿយទៅតាមដានចិត្តខ្លួនឯងហ្នឹងកុំឲ្យវាលងនៅក្នុងអំណាចនៃកំហឹងឆេវឆាវយូកាវាអាចសម្រេចកិច្ចការបានខ្លះដែរប៉ុន្តែលទ្ធផលមិនសូវជាបានល្អហើយច្រើនតែមានភាពវិបដិសារីក្តៅក្រហាយផ្សេងទោះខ្លួនឯងអ៊ីចឹងវាជារឿងកិច្ចការងាររបស់យើងផ្ទាល់ខ្លួនជាការទទួលខុសត្រូវរបស់បុគ្គលម្នាក់ៗក្នុងការរៀនអប់រំទទួលរឿងល្អរឿងមិនល្អដែលកើតឡើងក្នុងជីវិតហ្នឹងពេលខ្លះរឿងខ្លះហើយយើងអាចបំភ្លេចចោលក៏សង្កត់តែបានដែរឧបមាវាដូចជាថាសម្រាមបើវានៅក្នុងផ្ទះសបាយយើងបោះចេញទៅអីយ៉ាងណារឿងនៅក្នុងជីវិតហ្នឹងក៏អញ្ចឹងដែររឿងណាអាក្រក់ពិបាកគិតទៅស្មុគស្មាញពាក្យគេឌឺដងធ្វើឲ្យយើងឈឺចាប់យើងអាចបំភ្លេចចោលខ្លះទៅពីព្រោះវានាំតែកើតក្តីក្តៅក្រហាយដល់យើងឯងត្រូវតែឆ្លាតវាងវៃបញ្ញាសន្សំនៅក្នុងចិត្តឲ្យបានរួយរួយទើបជីវិតហ្នឹងវាបរិបូរដោយសេចក្តីសុខហើយអ្នកដែលច្រើនដោយខន្តីអត់ធន់គឺជាមនុស្សដែលមាននៅគុណធម៌ដ៏គង់គូរហើយជាទីស្រឡាញ់ជាទីពេញចិត្តនៃមនុស្សទេវតាអ្នកនៅជុំវិញគ្រូខ្លួនក្រោមកបវិញទាំងអស់គឺថាស្រឡាញ់ចូលចិត្តណាស់ដោយសារបុគ្គលហ្នឹងជាមនុស្សបរិបូរដោយភាពត្រជាក់ត្រជុំនៅក្នុងចិត្តហើយផ្សាយភាពត្រជាក់ត្រជុំហ្នឹងដល់អ្នកដទៃនៅជុំវិញខ្លួនយើងទៀតអញ្ចឹងជារឿងមួយដែលយើងត្រូវសាងសង់ក្នុងជីវិតហ្នឹងឲ្យបានកាន់តែច្រើនកាន់តែល្អមែនបានន័យថាយើងឲ្យគេជិះជាន់រហូតមិនតស៊ូទេយើងតស៊ូព្យាយាមតវ៉ាប៉ុន្តែឲ្យតស៊ូព្យាយាមតវ៉ាក្នុងនៃមិនមានការខឹងក្រោធតបទៅវិញទេអញ្ចឹងសូមញាតិញោមកណាទាំងអស់បានកបដោយសេចក្តីសុខចម្រើនចម្រើនដោយខន្តីសូមអនុមោទនា